ជម្រាបសួរបងប្អូនទាំងអស់គ្នាជួបគ្នាទៀតហើយមកកាន់ឆានែលសាវដៃព្រំថ្ងៃនេះខ្ញុំនឹងបង្ហាញពីផ្ទះសភាពរដូវកដៅនៅក្នុងរូបភាពទាំងអស់នេះសតើជារូបភាពដែលបង្ហាញអំពីការរីកនៅរដូវកដៅដែលមានភាពតាក់ទាញគួរឲ្យចាប់អារម្មណ៍មែនតើរដូវកដៅជារដូវដែលងាយស្រួលដើរលេងងាយស្រួលដើរកម្សាន្តអញ្ចឹងទេសភាពទាំងអស់ក៏ដូចជាការមានការរីកស្រស់បំព្រងមានទេសភាពគួរឲ្យតាក់ទាញនិងអាចចាប់អារម្មណ៍ជាទីបំផុតនៅក្នុ
ប្រសិនជាយើងបានដើរលេងនៅវាលសួនច្បារដែលមានការរីស្រស់បំប្រងមើលទៅពិតជាប្លែកអារម្មណ៍និងមានអារម្មណ៍ថាស្រស់ស្រាយសម្រាប់បងប្អូនទាំងអស់គ្នាដែលចូលចិត្តដើរលេងកំសាន្តគឺវីដេអូនេះនឹងបងជួយបងប្អូនទាំងអស់គ្នាមានអារម្មណ៍ថារីករាយហើយនឹងស្រស់ស្រាយជាមួយនឹងទេសភាពដ៏ស្រស់ស្អាតការរីករាយរដូវក្តៅដ៏ទាក់ទាញរបស់យើង សម្រាប់បងប្អូនទាំងអស់គ្នាដែលមិនទាន់បានចុច Subscribe សូមជួយចុច Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីឆានែលយើងខ្ញុំបន្តទៅទៀតនេះសូមទស្សនានៅទេសភាពដ៏ស្រស់ស្អាតជាច្រើនរូបភាពដែលមានភាពទាក់ទាញនិងគួរឲ្យចង់គយគន់ជាទីបំផុត